បងប្អូនលោកតាម្ចាស់តួម្ចាស់តួតាអបលេខតាតាដល់សលេងសិន5ម៉ែត្រឡូតាកងកងស្អាតស្លឹកផាលស្អាតដែរស្លឹកផាលនៅ 90% ស្លឹកផាលកង4គ្រាប់ស្អាត 90% នេះកង